ជំរាបសួរបងប្អូនខ្ញុំចែកម្លែកបងប្អូនពីការចិញ្ចឹម account ខ្ញុំរាល់ថ្ងៃដែលខ្ញុំសម្រាប់ទៅកាន់ page ឬក៏ build page ឬក៏ page monetize អីចឹងទៅអញ្ចឹងការចិញ្ចឹម account គឺសំខាន់ណាស់បើសិនជា account យើង check point វាអាចនាំឲ្យ page របស់យើងវាទៅជា suspend ឬក៏ page របស់យើងជា deactivate អីចឹងបើករណីដែលធ្ងន់ធ្ងរយើងដោះចេញមកវិញ disable account page នៅក្នុងហ្នឹងគឺទៅទាំងអស់អញ្ចឹងអ្វីដែលយើងបានគិតខំមកគឺវាទៅតាមគ្នាសម្រាប់ account ខ្ញុំជាយាមធ្វើម៉េចឲ្យវាធម្មតាតាមតែអាចធ្វើបានអញ្ចឹងវាដូច account យើងលេងធម្មតាអញ្ចឹងមាន friend បើគេ add មកក៏ confirm ទៅហើយបើគេអត់ add មកទេក៏អត់តាមនឹងអត់ខ្វល់មួយលេខ friend នឹងទេមានក៏មានអត់ក៏អត់ហើយចំពោះព័ត៌មានខ្ញុំតែងតែយកពេលតនេនឹងយកទៅឲ្យបំពេញទីក្រុងការងារអីផ្សេងខ្ញុំឲ្យបប្រាំអ្នកធ្វើឲ្យទេហើយចំពោះ account នឹងដូចគ្នាការផុសហ្នឹងក៏ខ្ញុំអត់មានផុសអីញ៉ៃដែរខ្ញុំដាក់តែ cover ដាក់តែ profile អីម្ដងហើយអូខេហើយបើខ្ញុំតនេអីខ្ញុំអាចឲ្យដូរ profile កន្លះឆ្នាំម្ដងអីចឹងទៅអត់ខ្វល់ទេហើយក្រៅពីហ្នឹងការផុសហ្នឹងគឺមានរូបភាពខ្លះភ្ជាប់ជាមួយនឹង check in ឲ្យបប្រាំអ្នកផុសឲ្យទេហើយរូបភាពហ្នឹងគឺខ្ញុំអត់ព្យាយាមផុសរូបមនុស្សដែលជាប់មុខទេព្រោះពេលខ្លះវា auto tag ម្ចាស់គេ report ផឹបដាច់ account បាត់អញ្ចឹងវាអញ្ចឹងព្យាយាមខ្ញុំផុសរូបភាពណាទូទៅខ្ញុំចូលចិត្តផុសប្រភេទរូបបែបនេះញ៉ាំកាហ្វេថតសួនផ្កាថតអីចឹងទៅប្រភេទរូបភាពដែលវាថតចេញពីទូរស័ព្ទយើងអាចរកនៅក្នុង Pinterest បានហើយជាធម្មតាខ្ញុំតែងតែឲ្យ Snapkey អ្នក download ឲ្យខ្ញុំទៅរកអញ្ចឹងមកខ្ញុំដាក់ link ចូល Snapkey ទៅហើយឲ្យ Snapkey ធ្វើការ download ឲ្យអញ្ចឹងមកយើងនឹងបានរូបនឹងយកមកហើយចំពោះ caption ខ្ញុំអត់ខ្វល់ទេវាផុសទៅជា emoji ផុសទៅជាអីក៏យើងអត់ខ្វល់ដែរឲ្យតែជាបានរូបភាពនឹងយកមកផុសទៅវាចេញអីក៏ចេញទៅយើងមិនខ្វល់ព្រោះយើងអត់សំខាន់ថាឲ្យ friend គេមក follow យើងទេជៀសវាងតែយើងហ្នឹងដាក់ account របស់យើងនោះជា promote ហើយនៅពេលដែលយើងធ្វើជា promote បានថា account ហ្នឹងទៅជា page អីអញ្ចឹងយើងផុសលក្ខណៈ page អញ្ចឹងពេលហ្នឹងយើងត្រូវខ្វល់ក្នុងការ build វាដូចជាការ build page អញ្ចឹងបើក្នុងករណីយើងចាំ account យើងឲ្យរស់ទេគឺជំរឿននេះល្អបំផុតបានថាធ្វើ account ហ្នឹងឲ្យស្ងាត់ស្ងៀមធម្មតាកុំឲ្យវាឆ្វេងឆ្វាយពេក Facebook ចាប់ហើយបងប្អូន confirm friend ម្ដង20 30នាក់ add friend ម្ដង10 20នាក់គឺ account ហ្នឹងចូល unusual activity ហើយប៉ុណ្ណឹងហើយបងប្អូនតាក់ទងជាមួយ account របស់ខ្ញុំគឺធម្មតាហើយខ្ញុំអត់មានអីទៅធ្វើអីញ៉ៃហើយ check in primary ក៏វាទៅហើយវាមកហើយអញ្ចឹងយើងមិនបាច់ទៅបង្ខំវាឲ្យ check in ទេ Facebook គេចេះចាត់ចែងprimary location ហ្នឹងហើយបើវាចាប់យើងថា VPN យើង clear មកខ្មែរគឺវាដាក់ឲ្យមកខ្មែរយើងខំទៅ check in នៅ New York មិនក៏វាមិនទៅដែរបើ VPN យើងនៅខ្មែរហ្នឹងអញ្ចឹងបងប្អូនចាំវាថ្នមទៅបងប្អូនណា